សួស្តីបងប្អូនប្រិយមិត្តបាទនេះគឺជា GA Christian ដែលជាផលិតផលសុទ្ធ 100% ពីប្រទេសជប៉ុនមកប៉ុណ្ណាវាជាប្រភេទអាហារបំពេញដើម្បីជួយពន្លូតកម្ពស់បាទហើយខាងក្រោម GA Christian នេះគឺដាក់ថា Make in Japan GA Christian មួយកំប៉ុងនេះគឺមាន270គ្រាប់ប្រើបាន3ខែប្រើបានទាំងបុរសទាំងស្ត្រីគឺចាប់ពីអាយុ10ឆ្នាំរហូតដល់ទៅអាយុ35ឆ្នាំបាទហើយសមត្ថភាពរបស់វាគឺជួយពន្លូតកម្ពស់បងប្អូនបានមកវិញណាបាទគឺលូតបានចាប់ពី3សង់ទីម៉ែត្ររហូតដល់ទៅ9សង់ទីម៉ែត្រក្នុងមួយកំប៉ុងបាទហើយធានា 100% គឺมันប៉ះពាល់ដល់សុខភាពទេបងប្អូនណាมันរីកទៅតឹងมันឡើងគីឡូมันចុះគីឡូបាទហើយมันប៉ះពាល់ឆ្អឹងពេលដល់លូតហើយគឺมันប៉ះពាល់ដល់សុខភាពទេវាមានតែជំនួយបន្ថែមបាទហើយជាអេគ្រីសិនមួយកំប៉ុងនេះបងប្អូនណាគឺអស្ចារ្យមែនទែនបងប្អូនអាចទៅតំណងតាមលេខទូរស័ព្ទខ្ញុំបាទគឺមានលេខ010 4402 78092-4402-78 និង088-86-24-168បងប្អូនបាទបាទសួស្តីបងប្អូនឥឡូវនេះមកមើលម៉ាប់ឆ្វេងបាទកដាលយប់កដាលធាតគឺនៅតែប្រឹងហាត់ដែរនោះបាទបាទឈរកន្លែងលងឹតទៀតមើលលែងឃើញរយបាទនោះនៅស្ទងនោះបងប្អូនបងប្អូនមើលឃើញអត់បាទស្មានឲ្យម៉ោង8ម៉ោង9ហើយនៅហាត់ទៀតណាឈប់ផងមើលមើលបងប្អូនបាទហើយខំប្រឹងហាត់មកឆ្វេងថាបើមិនហាត់ទេទៅជួបត្រីវិឃាតទៅជួបយន្តរាជអាការទេបើតែចឹងទៅប្រឹងហាត់តែឥឡូវយើងចាំមើលតទៀតព្រោះពេលណាអត់ជប់នៅពងហាត់ទេនោះបាទការហាត់នេះគឺហាត់ឲ្យបែកញើដើម្បីកម្លាំងស៊ូបាទស៊ូគាត់ហើយគាត់ថាយកកម្លាំងស៊ូទាំងអស់គ្នាហើយតិចទៀតនឹងហាត់លោតទៀតបាទលោតនៅតារាងបាល់ហើយទីតាំងនេះគឺទីតាំងតារាងបាល់បងប្អូនបាទទីតាំងតារាងបាល់ដែលយើងលេងរាល់ថ្ងៃហើយយប់យប់ឡើងឃើញមកហាត់ពេលខ្លះហាត់ពេលព្រឹកថ្ងៃល្ងាចបាទហាត់រហូតមកហើយសង្ឃឹមថាបងប្អូនកីឡាក៏ដូចជាបងប្អូនដែលជាកីឡាករនឹងខំប្រឹងហាត់ទាំងអស់គ្នាដើម្បីពេលចប់កូវីដគឺយើងនឹងប្រយុទ្ធគ្នាឡើងវិញបាទសង្ឃឹមថាយើងជួបគ្នានៅពេលដែលចប់កូវីដវិញបងប្អូនណាបាទនៅរាល់ការឡាយរបស់ខ្ញុំបាទបាទគេបាទលុយអត់ស្រីពីណាគេពីណាគេបាទបងខ្ញុំលុយគេខ្ញុំដាក់យកទេខ្ញុំពីណាគេណែបាទពីណាគេណែបាទហឺទៅកបបទុកឯណាបាទកបបទុកឯណាបាទអត់ឈឺមកណាអូឃើញទេ
khơi nữa không? Ủa, wow, lần gần gần. Lần gần lần gần mơ trong khơi nhỏ không được. Hot nữa. Hot nữa, hot nữa. Quay.
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.